សួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំចង់មកណែនាំជាមួយនៅប្រភេទ Power Bank ដែលមានកម្លាំងថ្ម20000 Ah model ឈ្មោះថា J08 ប្រភេទនេះ design ថ្មីហើយណាដល់អរគ្នា model គេស្អាតខ្លាំងមែនតើមកជាមួយនឹងពណ៌សខ្មៅពណ៌សបែបនេះហើយពណ៌ខ្មៅគឺបែបនេះហើយណាដល់អរគ្នាមុខសាក់របស់គេមានចំនួន5សាក់ចេញជាមួយនឹង Type C in out ភ្ជាប់មកជាមួយនឹងខ្សែ lining ក៏ដូចជា Type C ផងដែរណាដល់អរគ្នាប្រភេទនេះគឺអាចបង្ហាញចេញជាមួយនឹងភាគរយថ្មច្បាស់ច្បាស់បែបនេះហ៎នៅក្នុងប្រអប់របស់គេក៏មានថែមជូនជាមួយនឹងខ្សែ Type C នេះមួយដែរអ្នកទាំងអស់គ្នាយើងមានធានាជូនរយៈពេល6ខែអរគុណ